រឿងកណ្ដុលលោបលុនថ្ងៃមួយកណ្ដុលដ៏លោបលុនមួយបានប្រទះនឹងកន្ត្រកមួយមានផ្លែពូជពេញក្នុងនោះវាចង់ឆីពូជនោះវាក៏ចោះរុនតូចមួយនៅចំហៀងកន្ត្រកវាប្រឹងត្បល់រុលចូលតាមរុនតូចនោះបន្ទាប់មកវាក៏ឆីពូជអស់ជាច្រើនផ្លែរហូតឆ្អែតវារីករាយខ្លាំងណាស់ពេលនេះវាចង់ចេញមកក្រៅវាបានព្យាយាមរុលចេញតាមរុនតូចនោះដែរប៉ុន្តែវាមិនអាចចេញរួចឡើយដោយសារតែពោះវាធំពេកវាព្យាយាមហើយព្យាយាមទៀតប៉ុន្តែគ្មានបានលទ្ធផលអ្វីទេកណ្ដុលចាប់ផ្ដើមយំខ្សឹបខ្សួលពេលនោះមានទុនសាយឆ្លងកាត់ទីនោះវាឮសំឡេងកណ្ដុលយំវាសួរថាអឺហើយទៅវិញសំឡាញ់យំកណ្ដុលពុនយល់ខ្ញុំធ្វើរុនតូចមួយរួចត្បល់ចូលក្នុងកន្ត្រកនេះតែឥឡូវខ្ញុំចេញតាមរុននោះវិញមិនរួចទេទុនសាយតបនេះក៏ព្រោះតែឯងស៊ីឆ្អែតពេកឯងត្រូវរងចាំតាល់តែពោះឯងស្រក់ទៅណាពូរួចហើយទុនសាយក៏សើចហើយលោតចេញពីទីនោះទៅកណ្ដុលបានដេកលងលក់ក្នុងកន្ត្រកនោះទៀតលុបព្រឹកឡើងពោះវាស្រកប៉ុន្តែវានៅចង់ស៊ីពូទៀតដូច្នេះហើយទើបវាស៊ីហើយស៊ីទៀតពោះរបស់វាក៏ឡើងធំម្ដងទៀតវាគិតថាអេមិនអីទេចាំចេញក្រៅថ្ងៃស្អែកក៏បានដែរចៃដនអ្វីពេលនោះមានឆ្មាមួយដើរកាត់ទីនោះវាធំក្លិនកណ្ដុលនៅក្នុងកន្ត្រកវាលើកគម្របកន្ត្រកឡើងរួចចាប់កណ្ដុលធ្វើជាចំណីបាត់ទៅ